មែនរងមិនដែរមិនរំភើបនេះអានរ៉ាស៊ីមរៀបលើកទី1លើកទី1អូលីណាញ៉ារ៉ាមិនដែរមែនយំចាក់បាយសបាយណាគាត់ណាចាជាក់តែជុំហ៎ចាមិនមុនហើយយោមានអីគេមានហើយមានកង្ហារលើនេះហ៎ចាអូយ៉ាងនេះចាឥឡូវលើកញ្ចក់ស្មៃអីគេកញ្ចក់លើកញ្ចក់មកយើងលើកញ្ចក់គួយលើកញ្ចក់ឥឡូវនេះណាចាត្រៀមញ៉ាំបាយចាឥឡូវប៉ាគួយរើដងហ៎ហាគួយលឿនទាំងមកដល់ទៅណោះបាត់ខោណោះអញ្ចឹងលេងឃើញអីខាងក្រោយបាត់ហើយអរឃើញថាអីបានផាសអត់ហើយបាទអត់ទៅភាកទេណាតែឥឡូវឈើនឹងញ៉ាប់បាទមកអស់ទៅបងចាំបិបងចូលគោវត្តទួលគេណាបងអត់ត្រាញញឹមជិះថ្មីចានៅអត់ចេញខ្លួនទេចាហើយលោកសរីចាឯណាយើងនេះក៏មានកូនត្រង់ណាបាទគោវត្តក៏មានកូនត្រង់មើលណាមកមកមកផងមកនោះមកដល់ហើយមកមកហ្នឹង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 អត់អត់ធុកឯសាធុកសាធុកសាធុកជុំណាលីអូមីចាមានស្វាស្វាណាគួយមុំដោះគូរបស់គីហ៎ឥឡូវពងដោឲ្យវាហ៎និយាយវា
Thank you.